Hello, សួស្តីបងប្អូនបាទនៅថ្ងៃនេះគឺយើងមកអញ្ជើញគ្នាលេងតាក់ទងជាមួយនឹងរឿងពិភពធម្មពលវេទមន្តចុះយល់ថាភាគទី134និង135សភាពរបស់យើងគឺកាន់តែកាចកាន់តែស្ទាវកាន់តែលយបងប្អូនអញ្ចឹងនៅក្នុងភាគទី134ដែលនឹងចេញនៅថ្ងៃសុក្រអាទិត្យនេះសភាពប្រកាសជានឹងប៉ះគ្នាជាមួយនឹងក្រុមអ្នកប្រយុទ្ធដែលស្ថិតនៅក្នុងត្រកូលសង្គ្រាមហើយនៅក្នុងភាគនេះប្រកាសជាល្អមើលចាក់ជាមិនខានអ្វីដែលពិសេសទៀតនៅភាគទី135សភាពរបស់យើងគឺមានគ្រឿងសភាវុធថ្មីអញ្ចឹងណាមកប្រយុទ្ធតតាំងជាមួយនឹងកម្ពុជាអ្នកប្រយុទ្ធនៃត្រកូលសង្គ្រាមដូចគ្នាអញ្ចឹងឯមូលហេតុដែលមនុស្សស្ថិតនៅត្រកូលសង្គ្រាមតាមចាប់ជនស៊ីដោយសារតែពួកគេគឺចង់បានថ្មវាស្នាថាសួរនៅក្នុងខ្លួនជនស៊ីនឹងឯងហើយអមីនគឺឆ្លៀតឱកាសនេះនិយាយប្រាប់បងប្អូនទាំងអស់គ្នាតាមម្ដងទៅតាក់ទងជាមួយនឹងគ្រឹះពិភពធម្មពលវេទមន្តពួកអតីតក្រុមហ៊ុនគេចេញតាមមកពីតបនោះរៀងរាល់ថ្ងៃសងដោយសារតែបងប្អូនជឿខមមិនសួរច្រើនអញ្ចឹងណាថាហេតុអ្វីបានជារឿងសុខហៅគ្រឹះពិភពធម្មពលវេទមន្តហ្នឹងចេញយូរម៉េះនឹងឯងដោយសារតែក្រុមហ៊ុនគេមកទឹកចេញមកពីអញ្ចឹងទៅអញ្ចឹងឯងអមីនគឺអមីនពីអីនិយាយលេងជាមួយនឹងបងប្អូនទាំងអស់គ្នាបានច្រើននោះទេគឺមានតែប៉ុណ្្នឹងទេអញ្ចឹងឯងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ